ទេសនិកជនជាទីមេត្រីរាជរដ្ឋាភិបាលកម្ពុជាប្រកាសដំឡើងប្រាក់ឈ្នួលដល់កម្មករនិយោជិតនៅក្នុងវិស័យកាត់ដេរសម្លៀកបំពាក់និងស្បែកជើងចំនួន ២ ដុល្លារ បន្ថែមទៀតសម្រាប់ ឆ្នាំ 2022 ដែលធ្វើឲ្យប្រាក់ឈ្នួលទាបបំផុតរបស់កម្មករនិយោជិតឡើងដល់ 194 ដុល្លារ បើទោះបីជាកម្ពុជារងផលប៉ះពាល់ដោយសារតែជំងឺ COVID-19 ក៏ដោយនេះបើយោងតាមសេចក្តីប្រកាសរបស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាន ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានចេញសេចក្តីប្រកាសមួយដំឡើងប្រាក់ឈ្នួលជូនទៅដល់កម្មករនិយោជិតនៅក្នុងវិស័យកាត់ដេរសម្លៀកបំពាក់និងស្បែកជើងរបស់កម្ពុជាចំនួន 2 ដុល្លារថែមទៀតសម្រាប់ឆ្នាំ2022ខាងមុខនេះដែលនឹងធ្វើឲ្យប្រាក់ឈ្នួលអប្បបរមាសម្ដៅទៅលើប្រាក់ឈ្នួលដែលទាបបំផុតរបស់កម្មករកើនឡើងរហូតទៅដល់ 194 ដុល្លារបើទោះបីជាកម្ពុជារងផលប៉ះពាល់ដោយសារតែជំងឺ COVID-19 ក៏ដោយការប្រកាសដំឡើងប្រាក់ឈ្នួលនេះបានធ្វើឡើងបន្ទាប់ពីក្រុម ប្រឹក្សាជាតិប្រាក់ឈ្នួលអប្បបរមាដែលជាយន្តការត្រីភាគីនិងមានសមាជិកជាតំណាងភាគីកម្មករនិយោជិតចំនួន 17 រូបតំណាងភាគីនយោជកចំនួន 17 រូបនិងតំណាងភាគីរាជរដ្ឋាភិបាលចំនួន 17 រូបបានប្រជុំលើកចុងក្រោយនៅថ្ងៃទី 28 ខែកញ្ញាឆ្នាំ 2021 ដើម្បីបោះឆ្នោតកំណត់តួលេខដំឡើងប្រាក់ឈ្នួលលើតួលេខ 3 ដែលស្នើដោយភាគីពាក់ព័ន្ធមានដូចជា 188 ដុល្លារ 204 ដុល្លារនិង 192 ដុល្លារដោយក្នុងនោះតួលេខប្រាក់ឈ្នួលចំនួន 192 ដុល្លារទទួលបានសម្លេងគាំទ្រច្រើនជាងគេគឺ 45 សម្លេងលើ 51 សម្លេងតាមសេចក្តីប្រកាសរបស់ក្រសួងការងារដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានបានបញ្ជាក់ដឹងថាដូចនេះក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអប្បបរមាបានស្នើតួលេខចំនួន 192 ដុល្លារសហរដ្ឋអាមេរិកជូនទៅដល់អែដាមរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដើម្បីធ្វើការពិនិត្យសម្រេចទៅលើប្រាក់ឈ្នួលអប្បបរមាសម្រាប់កម្មករនិយោជិតផ្នែកវិជ្ជាណភ័ណ្ឌកាត់ដេរ ផលិតស្បែកជើងនិងផលិតផលធ្វើដំណើរនិងកាបូបសម្រាប់ឆ្នាំ2022ក្រសួងបានបន្តថាយោងតាមរបាយការណ៍របស់អាយ៉ដាមរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងស្ថិតនៅក្នុងបរិការនៃការរីករាលដាលនៃជំងឺ COVID-19 ដែលកំពុងតែជះឥទ្ធិពលអវិជ្ជមានទៅដល់សេដ្ឋកិច្ចនិងសង្គមជាពិសេសទៅលើបញ្ហាសុខភាពនិងជីវភាពរបស់ប្រជាពលរដ្ឋសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានសម្រេចបន្ថែមទឹកប្រាក់ចំនួន 2 ដុល្លារសហរដ្ឋអាមេរិកលើទឹកប្រាក់ចំនួន 192 ដុល្លារសហរដ្ឋអាមេរិកដូច្នេះចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2022បងប្អូនកម្មករនិយោជិតផ្នែកវិជ្ជាណភ័ណ្ឌកាត់ដេរផលិតស្បែកជើងនិងផលិតផលធ្វើដំណើរនិងកាបូបនិងមានប្រាក់ឈ្នួលអប្បបរមាចំនួន 194 ដុល្លារសហរដ្ឋអាមេរិកក្នុងមួយខែចំពោះកម្មករនិយោជិតពេញសិទ្ធនិងចំនួន 192 ដុល្លារសហរដ្ឋអាមេរិកក្នុងមួយខែចំពោះកម្មករនិយោជិតសាឡបង បាទតាមក្រសួងការងារទន្ទឹមនឹងនេះប្រាក់អត្ថប្រយោជន៍ផ្សេងទៀតដែលកម្មករនិយោជិតធ្លាប់ទទួលបានកន្លងទៅត្រូវបានរក្សាទុកនៅដដែលមានដូចជាប្រាក់សហ៊ុយធ្វើដំណើរនិងស្នាក់នៅចំនួន 7 ដុល្លារសហរដ្ឋអាមេរិកក្នុងមួយខែប្រាក់រង្វាន់ធ្វើការទៀងទាត់ចំនួន10ដុល្លារក្នុងមួយខែប្រាក់ថ្លៃបាយសម្រាប់ការធ្វើការងារបន្ថែមម៉ោងដោយស្ម័គ្រចិត្តចំនួន 2,000 រៀលក្នុងមួយថ្ងៃឬក៏ការទទួលបានបាយមួយពេលដល់ឥតគិតថ្លៃនិងប្រាក់រង្វាន់អតីតភាពការងារចំនួន 2 ដុល្លារសហរដ្ឋអាមេរិកដល់ 11 ដុល្លារសហរដ្ឋអាមេរិកក្នុងមួយខែសម្រាប់កម្មករនិយោជិតដែលបានធ្វើការចាប់ពីឆ្នាំទី2ដល់ឆ្នាំទី11ដូចនេះជាមធ្យមកម្មករនិយោជិតម្នាក់ៗនឹងទទួលបានប្រាក់បៀវត្សរ៍យ៉ាងតិចចំនួន 211 ដុល្លារសហរដ្ឋអាមេរិកក្នុងមួយខែសូមបញ្ជាក់ថានៅក្នុងឆ្នាំ2021កម្មករនិយោជិតនៅក្នុងវិស័យវិជ្ជាណភ័ណ្ឌកាត់ដេរសម្លៀកបំពាក់និងផលិតស្បែកជើងគឺទទួលបានប្រាក់ឈ្នួលអប្បបរមារបស់ខ្លួនសរុបចំនួន 192 ដុល្លារសហរដ្ឋអាមេរិកក្នុងមួយខែបើទោះបីជាប្រឈមទៅនឹងការរីករាលដាលនៃជំងឺ COVID-19 ក៏ដោយក្នុងពេលដែលរៀបចំដំឡើងប្រាក់ខែនោះក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអប្បបរមាបានស្នើសម្រេចផ្តល់ឲ្យ 190 ដុល្លារចំណែកពីដុល្លារទៀតគឺត្រូវបានបន្ថែមដោយសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជា កម្មវិធីនេះឧបត្ថម្ភដោយបូរី Golden Park កម្រងដឹក Natural ស្រស់ស្រឡះធម្មជាតិ